សម្រាប់លោកអ្នកដែលឆ្លាញ់ជាមួយនឹងរថយន្តបែប Sport ប្រណិតទំនើបនិងស៊ីវិល័យហើយបំពាក់មកជាមួយនឹងបច្ចេកវិទ្យាទំនើបលើសពីការរំពឹងទុកតាមមកទស្សនាជាមួយនឹង95ចំណុចពីរថយន្ត Chang'an Unity សូមគោរពជំរាបសួរទៅដល់ទស្សនិកជនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសុកចំណុចដែលជាទីប្រឹក្សាផ្នែកលក់នៃរថយន្ត Chang'an ប្រចាំ OMA Cambodia ថ្មីនេះ Chang'an Unity មានការវាយលុកទីផ្សារខ្លាំងមែនទែនហើយនឹងមានការគ្រប់គ្រងតាំងពីឆ្នាំ2023មកម្លេះហើយជាមួយនឹងភាពធន់រូបរាងដ៏ស្រស់ស្អាតហើយនឹងមានការ design ពីក្រុមវិស្វករយ៉ាងជំនាញចំនួន41ប្រទេសហើយនៅក្នុងនោះមានប្រទេសធំៗចំនួន4ដូចជាប្រទេសជប៉ុនចិនអាល្លឺម៉ង់និងប្រទេសអ៊ីតាលីផងដែរហើយនេះគឺជា model Chang'an Unity ស៊េរីឆ្នាំ2025បើនិយមពីតម្លៃវិញត្រឹមតែ$40,000ស្ដើងតែប៉ុណ្ណោះអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការបញ្ជាទិញជាមួយរថយន្តមួយ model នេះដែលមាន option ទំនើបជាច្រើនបើនិយាយពីការ design និងទំហំរបស់រថយន្ត Unity វិញគឺមានភាពស្អាតប្លែកហើយនឹងការ design បែបប្រណិតភាពនិងផ្នែកខាងក្នុងមានភាពធំទូលាយអញ្ចឹងពិតជាស័ក្តិសមមែនតើសម្រាប់ពុកម៉ែបងប្អូនដែលឆ្លាញ់ជាមួយនឹងរថយន្តបែប Sport ទំនើបប្រណិតនិងស៊ីវិល័យនេះផងដែរហើយនៅក្នុងឆ្នាំ2025នេះទៅលើរថយន្ត Chang'an Unity គឺបានរចនារាងយ៉ាងស្រស់ស្អាតហើយថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយក95ចំណុចយកមកបង្ហាញជូនពុកម៉ែបងប្អូនចំណុចទី1រថយន្តបានបំពាក់មកជាមួយនឹងទំហំម៉ាស៊ីនសាំងចំណុះ 1.5 លីត្រ Turbo Charge ផលិតកម្លាំងសេះបានរហូតដល់ទៅ180 HP និងកម្លាំងរមួល300 Nm ស្ទុះខ្លាំងសន្សំចៃសាំងស៊ីសាំងតិចមែនតើ100 km ត្រឹមតែ6ទៅ7លីត្រតែប៉ុណ្ណោះចំណុចទី2ប្រអប់លេខ7 វាអូតូដួលខ្លាច់ Transmission ពិតជាចូលលេខបាន smooth មែនតើចំណុចទី3ទំហំរបស់រថយន្តដែលមានប្រវែងបណ្ដោយ 4515 mm និងទទឹង 1870 mm ហើយកម្ពស់វិញ 1565 mmចំណុចទី4 Chang'an Unity បានបំពាក់មកជាមួយនឹងការ design ប៉ាណាមានរាងជាកញ្ចក់ដូចត្បូងពេជ្រមើលមកពីជ្រុងណាក៏ស្អាតនិងមានអំណាចដូចជាមួយនឹងរថយន្ត Super Car មានតម្លៃរាប់ម៉ឺនដុល្លារចំណុចទី5ចង្កៀងគុជ LED ផ្នែកខាងមុខជះពន្លឺបានជាង200ម៉ែត្រភ្លឺច្បាស់ល្អចំណុចទី6ផ្លិតទឹកអូតូចំណុចទី7ប្រព័ន្ធបិទបើកភ្លើងហ្វាដោយស្វ័យប្រវត្តិចំណុចទី8ប្រព័ន្ធសេរីកម្ពស់ភ្លើងរថយន្តងាយស្រួលដល់បងបើកបោនៅពេលយប់ចំណុចទី9ភ្លើងកាត់អាប់ភ្លើងលម្អពេលថ្ងៃផ្នែកខាងមុខមានរាងជាសញ្ញាគ្រីស Daytime Running Light បង្ហាញភាពស្រស់ស្អាតនិងស៊ីវិល័យចំណុចទី10មុខងារ Follow Me Home បំភ្លឺផ្លូវដើរចូលផ្ទះឬក៏ទីងងឹតចំណុចទី11ខែពិសេសការពារម៉ាស៊ីនរថយន្តផ្នែកខាងក្រោមចំណុចទី12ប្រព័ន្ធរ៉ាដាសម្រាប់ជំនួយមុខងារសុវត្ថិភាពចំណុចទី13កាមេរ៉ាសុវត្ថិភាពនៅផ្នែកខាងមុខរថយន្តមួយគ្រាប់ចំណុចទី14ប្រព័ន្ធ sensor នៅផ្នែកខាងមុខមានចំនួន6គ្រាប់ដែលងាយស្រួលនៅក្នុងការចូលចតនិងធ្វើឲ្យយើងដឹងពីគម្លាតនៃរថយន្តខាងមុខចំណុចទី15ដែកសណ្ដោងផ្នែកខាងមុខសម្រាប់សណ្ដោងជាមួយនឹងរថយន្តផ្សេងទៀតចំណុចទី16មុខងារកម្ដៅកញ្ចក់ឆ្វេងស្ដាំចំណុចទី17មុខងារកញ្ចក់ក្តារអូតូ Lock និង Unlock ចំណុចទី18មុខងារភ្លើងស៊ីញ៉ូនៅផ្នែកសងខាងកញ្ចក់ខាងក្រោយ Hazard Light ចំណុចទី19កាមេរ៉ាសុវត្ថិភាពផ្នែកខាងឆ្វេងស្ដាំរថយន្តមាន2គ្រាប់ចំណុចទី20ដៃទ្វារអេឡិចត្រូនិកចំណុចទី21ប្រព័ន្ធ Keyless Entry បើកនិងបិទទ្វាររថយន្តដោយមិនចាំបាច់ចុចសោរថយន្តចំណុចទី22សុំផ្នែកចំហៀងរចនាបែប Sport ដែលលើកសម្រស់រថយន្តបានមួយកម្រិតទៀតចំណុចទី23បន្ទះជ័រការពារកង់រថយន្តចំណុចទី24យ៉ាងកង់អាឡូមីញ៉ូមទំហំ20អ៊ីងពិតជាលើកសម្រស់រថយន្តមួយកម្រិតទៀតចំណុចទី25ហ្វ្រាំងឌីសធំចំនួន4គ្រាប់ពិតជាសុវត្ថិភាពខ្ពស់ពេលចងហ្វ្រាំងបង្ខំចំណុចទី26ប្រព័ន្ធជើងក្រោមផ្នែកខាងមុខប្រើប្រាស់បូមប្រេងបូកជាមួយរស៊័រចំណុចទី27ប្រព័ន្ធជើងក្រោមផ្នែកខាងក្រោយប្រើប្រាស់ជាមួយនឹងដែកស្លាបប្រជៀវជួយរក្សាលំនឹងរថយន្តបានល្អនិងការពារពេលជិះផ្លូវកោងខ្លាំងចំណុចទី28ដែកថែបចំនួន2ដើមសម្រាប់ការពារផ្នែកចំហៀងសងខាងនៃរថយន្តដើម្បីបន្ថែមប្រព័ន្ធសុវត្ថិភាពដល់អ្នកបើកបររថយន្ត Chang'an ទាំងអស់សុទ្ធតែបានបញ្ជាក់ពីស្តង់ដារប្រព័ន្ធសុវត្ថិភាពខ្ពស់ពីរោងចក្រចំណុចទី29ចង្កៀងផ្នែកខាងក្រោយប្រភេទ LED ភ្លឺច្បាស់និងទាន់សម័យចំណុចទី30ការ spoiler ផ្នែកខាងក្រោយបែប Sport ព្រមត្រឹមតែស្រស់ស្អាតទាក់ទាញនោះទេថែមទាំងជួយរក្សាលំនឹងរថយន្តបន្ថែមពេលជិះលឿនចំណុចទី31បន្ថែមអំពូល stop នៅចំកណ្ដាល spoiler ផ្ដល់ពន្លឺនិងប្រព័ន្ធសុវត្ថិភាពដល់អ្នកបើកបរចំណុចទី32កាមេរ៉ាសុវត្ថិភាពនៅផ្នែកខាងក្រោយរថយន្តមួយគ្រាប់ចំណុចទី33ប្រព័ន្ធ sensor ចំនួន6គ្រាប់នៅផ្នែកខាងក្រោយជំនួយនៅក្នុងការចូលចតចំណុចទី34ប្រព័ន្ធ sensor ultrasonic sensor សម្រាប់ប្រាប់ពីគម្លាតរថយន្តនិងជញ្ជាំងចំណុចទី35ប្រព័ន្ធបើកឬបិទឃ្លុបខាងក្រៅដោយស្វ័យប្រវត្តិចំណុចទី36មុខងារភ្លើងសញ្ញាពណ៌ខាងក្រោយជួយជំនួយដល់អ្នកបើកបរពីខាងក្រៅរថយន្តបានឃើញច្បាស់ចំណុចទី37ប្រព័ន្ធចាក់សោររថយន្តដោយស្វ័យប្រវត្តិនៅពេលដែលយើងដើរចេញពីរថយន្តចំណុចទី38ប្រព័ន្ធបញ្ជារថយន្តពីចម្ងាយដោយស្វ័យប្រវត្តិ
ចំណុចទី39រចនាម៉ូដខាងក្នុងរំលេចជាមួយនឹងស្បែកប្រណិតប្រកបដោយផាសុកភាពចំណុចទី40ដំបូលកញ្ចក់ធំ Panoramic Sky Roof ចំណុចទី41មុខងារបញ្ជាកញ្ចក់ទាំង4គ្រាន់តែចុចប៊ូតុងសញ្ញាកញ្ចក់នោះកញ្ចក់នឹងអូតូឡើងចុះទៅស្វ័យប្រវត្តិចំណុចទី42ប្រព័ន្ធ sensor ការពារកញ្ចក់នៅពេលដែលគៀបដៃដោយចុចដានចំណុចទី43ប្រព័ន្ធបើកបិទកញ្ចក់បង្អួចពីចម្ងាយដោយស្វ័យប្រវត្តិដោយប្រើប្រាស់ Smart Key ចំណុចទី44ប្រព័ន្ធបើកបិទបង្អួចដោយស្វ័យប្រវត្តិនៅពេលមានដំណក់ទឹកភ្លៀងធ្លាក់ពីលើកញ្ចក់ចំណុចទី45កៅអីរចនាបែបស្ពណ៌ប្រណិតដោយរថយន្ត Supercar តែម្ដងចំណុចទី46មុខងារកៅអីអូតូដែលអាចកំណត់បាន8របៀបចំណុចទី47មុខងារកៅអីត្រជាក់និងកៅអីកម្ដៅផ្នែកខាងមុខចំណុចទី48កញ្ចក់មើលក្រោយកាត់ចំណាំងខ្លាតចំណុចទី49ប្រព័ន្ធសោឆ្លាតវៃ Smart Key ចំណុចទី50ចង្កឹះលេខបែប Electronic មានការរចនាដោយចង្កឹះលេខនាវាចម្បាំងបែបប្រណិតនិងងាយស្រួលក្នុងការបញ្ចូលលេខចំណុចទី51មុខងារចូលលេខពេដោយស្វ័យប្រវត្តិចំណុចទី52ប្រព័ន្ធកំណត់នៃការបើកបរមាន3របៀប Eco, Normal, Sport ចំណុចទី53ហ្វ្រាំងដៃ Electronic ចំណុចទី54ប្រព័ន្ធរក្សាហ្វ្រាំងមិនឲ្យប្រឡែងដោយស្វ័យប្រវត្តិ Auto Hold ចំណុចទី55មុខងារបញ្ជាតន្ត្រីនៅលើដៃចង្កូតចំណុចទី56មុខងារបញ្ជាប្រព័ន្ធកំណត់ល្បឿនក្នុងការបើកបរលើដៃចង្កូត Adaptive Cruise Control តាមរយន្តខាងមុខបន្ថយនិងបន្ថែមល្បឿនដោយស្វ័យប្រវត្តិបើសិនជាលោកអ្នកមិនចង់ជន់ហ្គែរចំណុចទី57មុខងារបញ្ជាប្រព័ន្ធបើកបរដោយស្វ័យប្រវត្តិលើដៃចង្កូត Autonomous Driving Assist បញ្ជាឲ្យរថយន្តបើកបរដោយស្វ័យប្រវត្តិក្នុងរយៈពេលខ្លីចំណុចទី58កុងតរបង្ហាញព័ត៌មានមានទំហំ 10.3 អ៊ីងនិងបង្ហាញព័ត៌មានយ៉ាងច្បាស់ដល់អ្នកបើកបរចំណុចទី59មុខងារផ្លាស់ប្ដូរផ្ទៃអេក្រង់បង្ហាញព័ត៌មានបាន3របៀបចំណុចទី60ប្រព័ន្ធបំពងសំឡេងឆាំងអានចំនួន6គ្រាប់ពីរោះរណ្ដំសម្រាប់អ្នកចូលចិត្តស្ដាប់តន្ត្រីកំឡុងពេលបើកបរចំណុចទី61មុខងារបង្ហាញព័ត៌មានរថយន្តងាយស្រួលនឹងរំលឹកព័ត៌មានផ្សេងដល់អ្នកបើកបរនិងប្រាក់កន្លៀតរថយន្តឆាំងអាននិងយានយន្តខាងមុខចំណុចទី62មុខងារបញ្ជាព័ត៌មានផ្សេងៗដោយ voice command Hi ឆាំងអាន Here. Open the window Opening all windows. ចំណុចទី63ប្រព័ន្ធម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយធ្វើឲ្យអ្នកអង្គុយផ្នែកខាងក្រោយត្រជាក់លឿនដូចអ្នកអង្គុយផ្នែកខាងមុខចំណុចទី64ប្រព័ន្ធបន្សុទ្ធខ្យល់ក្នុងរថយន្ត PM 2.5 ដែលបន្សុទ្ធនៅក្លិនមិនល្អនៅក្នុងរថយន្តហើយស្ទើរតែគ្រប់រថយន្តឆាំងអានទាំងអស់មានមុខងារមួយនេះជួយថែទាំសុខភាពពុកម៉ែបងប្អូនចំណុចទី65ប្រព័ន្ធសាកថ្មអខ្សែ Wireless Charging ចំណុចទី66ប្រព័ន្ធត្រួតពិនិត្យសម្ពាធខ្យល់កង់រថយន្ត TPMSចំណុចទី67រុនសាក USB ផ្នែកខាងមុខនិងផ្នែកខាងក្រោយចំណុចទី68រុនសាកបំលែង 12V ចំណុចទី69ចង្កូតជាប្រភេទ Electronic ePath2 ងាយស្រួលនៅក្នុងការបត់បែនចំណុចទី70ចង្កូតមានរាងជាអក្សរ D ងាយស្រួលចាប់កាន់និងបត់បែនចំណុចទី71អេក្រង់ Touch Screen មានទំហំរហូតដល់ទៅ 10.3 អ៊ីងងាយស្រួលនៅក្នុងការមើលព័ត៌មាននិងកម្មវិធីផ្សេងៗចំណុចទី72ប្រព័ន្ធកាមេរ៉ាសុវត្ថិភាព360ដឺក្រេមើលបានជុំវិញរថយន្តចំណុចទី73ប្រព័ន្ធកាមេរ៉ាសុវត្ថិភាពជាប្រភេទ 3D ដែលយើងអាចធ្វើការចុចបង្វិលមើលបានរថយន្តមួយជុំតែម្ដងចំណុចទី74មុខងារបង្ហាញកាមេរ៉ា360ដឺក្រេនៅពេលសញ្ញោចំណុចទី75មុខងារបង្ហាញកាមេរ៉ា360ដឺក្រេនៅពេលបន្ថយល្បឿនចំណុចទី76ប្រព័ន្ធពងសុវត្ថិភាពមានចំនួន6គ្រាប់ចំណុចទី77ប្រព័ន្ធកំណត់ការផ្លាស់ប្ដូរមុខងារផ្សេងៗតាមតម្រូវការ Custom ប៊ូតុងចំណុចទី78ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គឬអ្នកថ្មើរជើងឆ្លងកាត់ចំណុចទី79ប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិពេលមានឧបសគ្គខាងមុខក្រោមកុងទ័រ60គីឡូម៉ែត្រចំណុចទី80ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់នៅពេលថយក្រោយចំណុចទី81ប្រព័ន្ធផ្ដល់សញ្ញាដល់អ្នកបើកបរនៅពេលវ៉ាចែងចំណុចទី82ប្រព័ន្ធចំនួននៅលើដៃចង្កូតនិងរំលឹកឲ្យអ្នកបើកបរបើកក្នុងកន្លងត្រឹមត្រូវចំណុចទី83ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់នៅពេលបើកទ្វាររថយន្តចំណុចទី84ប្រព័ន្ធហ្វ្រាំងអេឡិចត្រូនិកក្នុងការគ្រប់គ្រងសម្ពាធរបស់ហ្វ្រាំងរថយន្តចំណុចទី85ប្រព័ន្ធហ្វ្រាំង ABS និង EBD ចំណុចទី86ប្រព័ន្ធជំនួយនៅក្នុងការអមហ្វ្រាំងរថយន្តពេលមានឧបសគ្គនៅខាងមុខចំណុចទី87ប្រព័ន្ធទប់លំនឹងនៅពេលបើកបរផ្លូវកោងរអិលចំណុចទី88ប្រព័ន្ធទប់លំនឹងពេលឡើងចំណោតចំណុចទី89ប្រព័ន្ធទប់លំនឹងពេលចុះចំណោតចំណុចទី90ប្រព័ន្ធជំនួយដល់អ្នកបើកបរពេលស្ទះចរាចរណ៍និងជួយបន្ថយល្បឿននិងជន់ហ្វ្រាំងដោយស្វ័យប្រវត្តិចំណុចទី91ប្រព័ន្ធកាមេរ៉ាសុវត្ថិភាពធ្វើការថតសកម្មភាពជុំវិញរថយន្តនិងសេលដោយស្វ័យប្រវត្តិចំណុចទី92ប្រព័ន្ធ AI Sensing ជួយរំលឹកអ្នកបើកបរនិងប្រាប់ពីស្ថានភាពផ្លូវតាមរយៈភ្លើងសញ្ញាចំណុចទី93ប្រព័ន្ធចូលចំណតដោយស្វ័យប្រវត្តិមិនចាំបាច់មានអ្នកបើកបរនៅក្នុងរថយន្ត
ចំណុចទី91ប្រព័ន្ធចេញពីចំណតដោយស្វ័យប្រវត្តិចំណុចទី95ប្រព័ន្ធបញ្ជារថយន្តឲ្យបើកបរទៅមុខនិងថយក្រោយដោយប្រើសោបន្ទាប់ពីពុកម៉ែបងប្អូនធ្វើការទស្សនា95ចំណុចនៃរថយន្ត Chang'an Unity នេះរួចមកពិតជាស័ក្តិសមខ្លាំងមែនតើសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ជាមួយនឹងប្រភេទរថយន្ត SUV បែប Sport CV Line ទំនើបនិងលុយឆាយហើយលើពីនឹងទៀតគឺបានបំពាក់មកជាមួយនឹងមុខងារទំនើបជាច្រើនបូកសាំជាមួយនឹងតម្លៃវិញត្រឹមតែ$49,000តែប៉ុណ្ណោះអញ្ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកធ្វើការបើកបរសាកល្បងរថយន្ត Chang'an នៅអគារតាំងបង្ហាញរបស់យើងនៅលើបណ្ដោយផ្លូវព្រះមនីវង្សទៅមុខជាមួយនឹងស្ថានទូតវៀតណាមហើយសម្រាប់ព័ត៌មានបន្ថែមទៀតអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើ caption នេះបានសូមអរគុណច្រើនអញ្ចឹងជួបជាមួយនឹងអ្នកខ្ញុំនៅវីដេអូក្រោយៗទៀតសូមអរគុណបាយបាយ